អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ទើរតែមើលមិនស្គាល់ខ្មឹមលេចមុខមកលើកនេះប្រែរូបរាងសម្បុរខ្មៅស្រអាប់ខ្លាំងណាស់ក្រោយពីបង្ហាញមុខមួយស្របក់មុនអ្នកនាងរិទ្ធសុធារីហៅខ្មឹមដែលជាតារាកំ pleng ធ្លាប់មានឈ្មោះល្បីម្នាក់នោះហាក់ត្រូវប៉ាន់ក្រាន់បើដែរដោយនាងបានចូលសម្ដែងវិញនឹងអាចរកប្រាក់កម្រៃបានផ្គត់ផ្គង់គ្រួសារខ្លួនឯងប៉ុន្តែមិនយូរប៉ុន្មានក៏ស្រាប់តែស្ងាត់បាត់ស្រមោលទៅវិញទើបតែថ្មីថ្មីនេះអតីតតារាកំ pleng ខ្មឹមបានលេចវត្តមានសារជាថ្មីជាមួយនឹងរបួសដៃធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងបើតាមទំព័រ Facebook គេឃើញអ្នកនាងរិទ្ធសុធារីហៅខ្មឹមបានបង្ហាញវត្តមានជាថ្មីតាមរយៈការមកទទួលយកអំណោយប្រចាំខែពីសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដោយវត្តមានរបស់តារាកំ pleng រូបនេះធ្វើឲ្យមហាជនភ្ញាក់ក្រញ៉ាងតែម្ដងនឹងស្ទើរតែចំណាំតារាកំ pleng ស្រីរូបនេះមិនបានព្រោះបើតាមភាពជាក់ស្ដែងគេឃើញនាងខ្មឹមប្រែប្រួលរូបរាងខ្លាំងគួរឲ្យកត់សម្គាល់ទាំងសម្បល់ស្បែកកស្រអាំស្រកគីឡូជាងមុនថែមទាំងមានសភាពស្លេកស្លាំងនិងមានជំងឺជាប់ខ្លួនទៀតមើលទៅពិតជាគួរឲ្យអាសូរនាងខ្លាំងណាស់គួរឲ្យដឹងដែរថាអ្នកនាងរិទ្ធសុធារីហៅខ្មឹមកាលនៅប្រឡូកវិស័យសិល្បៈពេញដៃពេញជើងនោះគឺនាងមានរូបសម្រស់ស្រស់ស្អាតសាច់សរាងត្រលុងនិងមានជីវភាពសមរម្យប៉ុន្តែក្រោយពីបែកបាក់ចែកផ្លូវគ្នាជាមួយនាយហុងដាដែលជាប្តីកាលពីឆ្នាំ2010រួចមកជីវភាពនិងសភាពរបស់នាងចាប់ផ្ដើមប្រែប្រួលខ្លាំងដោយបានទៅរស់នៅលាក់មុខក្នុងខេត្តបន្ទាយមានជ័យក្រមជីវភាពដណ្ដាបខ្វះខាតខ្វះមុខខ្វះក្រោយចាបងប្អូនមួយចំនួនធំប្រកាសជាបានស្គាល់ហើយក៏នៅចាំអ្នកនាងខ្មឹមដែលជាតារាកំ pleng ហើយក៏ត្រូវជាអតីតភរិយារបស់នាយហុងដាផងដែរសភាពគាត់ពេលនេះគឺពិតជាដណ្ដាបខ្លាំងមែនទែនយើងឃើញថារូបរាងរបស់គាត់គឺប្រែប្រួលខ្លាំងតែម្ដងស្គមស្គាំងស្លេកស្លាំងជាពិសេសនោះគឺមានជំងឺប្រចាំកាយថែមទៀតឃើញហើយគឺពិតជាគួរឲ្យអាណិតគាត់ខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា